សួស្តីអ្នកទាំងអស់គ្នាយើងថ្ងៃនេះជួបគ្នាសាជាថ្មីជាមួយនឹងវីដេអូថ្មីមួយទៀតដែលថ្ងៃនេះខ្ញុំនឹងបង្ហាញដល់អ្នកទាំងអស់គ្នាតទៅទៅនឹងចំណុចមួយចំនួនដែលតទៅទៅនឹងការប្រើប្រាស់នៅ YouTube Studio Beta ដោយសារតែថ្មីថ្មីនេះ YouTube បានអាប់ដេតឲ្យយើងទាំងអស់គ្នាអ្នកដែលប្រើប្រាស់ដែលមាន Channel YouTube ហ្នឹងគឺគាត់ត្រូវតែចូលទៅប្រើ YouTube Studio Beta ហើយ YouTube Studio Beta នេះវាសិតជា default នៅក្នុង channel របស់យើងដោយស្វ័យប្រវត្តិហើយបើសិនបើយើងចង់ដូរទៅប្រើប្រាស់classic element គឺយើងត្រូវតែ click ទៅលើ creator studio classic ដើម្បីយើងអាចប្រើទៅ classic បានហើយក្នុងគោលបំណងមួយដែលខ្ញុំបង្កើតវីដេអូនេះគឺចង់បង្ហាញឲ្យអ្នកទាំងអស់គ្នារៀនប្រើប្រាស់ YouTube Studio Beta ទៅពីព្រោះអីដោយសារតែចាប់ពីថ្ងៃទី20ខែសីហា2019នេះគឺ YouTube វាបានឲ្យខ្លាយឲ្យ YouTube Studio Beta នេះខ្លាយជា default Royal Channel YouTube ទាំងអស់ហើយអញ្ចឹងអាចថាចុងឆ្នាំនេះឬក៏ដើមឆ្នាំ2020ឯហ្នឹងគឺយើងលេងបានប្រើ YouTube Creator Studio Classic ទៀតហើយគឺយើងត្រូវតែប្រើ YouTube Studio Beta ទាំងអស់គ្នាអញ្ចឹងហើយយើងត្រូវតែរៀនប្រើ YouTube Studio Beta នេះឲ្យហើយពីព្រោះអីវាមិនមានភាពលំបាកអីទេប្រសិនបើយើងប្រើវាជាប្រចាំដោយការយើងប្រើ Classic ដែរដោយសារតែយើងគិតថា Classic វាមានភាពងាយស្រួលសម្រាប់យើងដោយសារពេលដែលយើងបង្កើត Channel មកហ្នឹងគឺយើងត្រូវប្រើ classic តាំងពីដើមមកហើយដល់ទៅពេល YouTube វា update ឲ្យយើងប្រើ YouTube Studio Beta នេះមកវាមានភាពលំបាកដោយសារតែវាថ្មីហើយសម្រាប់ចំណុចមួយចំនួនគឺវាត្រូវដាក់បញ្ចូលគ្នាអញ្ចឹងទៅអាហ្នឹងយើងគិតថាវាលំបាកអញ្ចឹងយើងត្រូវរៀនប្រើហើយណាហើយវីដេអូហ្នឹងខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាពីរបៀបប្រើនៅ YouTube Studio Beta ថាតើយើងគួរប្រើយ៉ាងម៉េចដើម្បីឲ្យវាដូចទៅនឹង Creator Studio Classic លឹងមុនបានអញ្ចឹងដំបូងឡើយពេលដែលយើងចូលមកក្នុង channel របស់យើងខ្ញុំសូមត្រឡប់ទៅក្រោយវិញសិនពេលដែលយើងចូលមកដល់ក្នុង channel របស់យើងយើងនឹងមកដល់កន្លែងនេះអញ្ចឹងពេលដែលយើងមកដល់កន្លែងនេះកាលពីសេរីចាស់មុនដែលវាអាប់ដេតហ្នឹងគឺកន្លែងនេះវាមានពាក្យ subscriber មាន view មាន subscriber មាន video manager អញ្ចឹងមកនៅហ្គេមខាងលើនេះណាហើយបន្ទាប់មកទៀតក្រោយមកវាបាត់អាហ្នឹងមកហើយវាចេញអាកន្លែងនេះវិញវាចេញកន្លែងនេះគឺ customize channel ហើយបន្ទាប់មក YouTube Studio តែអត់មាន beta នេះទេហើយបន្ទាប់ពីអាហ្នឹងមកគឺ YouTube វាបានអាប់ដេតថ្មីទៀតគឺមាន customize channel ដដែលហើយ YouTube Studio ហើយវាថែម beta នៅក្នុងវងចរនេះទៀតប៉ុន្តែយើងអាចដូរអាហ្នឹងទៅជា classic default បានប៉ុន្តែចាប់ពីថ្ងៃទី20ខែ8ឆ្នាំ2019នេះមកគឺ YouTube វាឲ្យ YouTube Studio Beta នេះក្លាយទៅជា default ហើយយើងអាចដាក់ classic ជា default បានទេណាហើយអញ្ចឹងពេលដែលយើងចូលមកដល់ channel របស់យើងយើងនឹងឃើញកន្លែងហ្នឹងហើយដើម្បីចូលទៅមើលវីដេអូរបស់យើងដែលយើងបានអាប់ឡូតបានអីហើយយើងចង់កែព័ត៌មានមួយចំនួននៅក្នុងវីដេអូរបស់យើងគឺយើងត្រូវតែចុចទៅលើ YouTube Studio Beta អូខេបន្ទាប់ពីយើងចុចទៅលើ YouTube Studio Beta ហើយយើងនឹងមកដល់កន្លែងនេះអញ្ចឹងពេលដែលយើងមកដល់កន្លែងនេះយើងនឹងឃើញផ្ទាំងមួយចំនួនតទៅទៅនឹង channel របស់យើងតទៅវីដេអូចុងក្រោយយើងបានអាប់ឡូតហើយនឹងព័ត៌មានមួយចំនួនដែលពេលដែលខាងក្រុមហ៊ុន YouTube វាអាប់ដេតថ្មីវានឹងឡូតមកកន្លែងនេះហើយកន្លែងនេះមានបង្ហាញតទៅទៅនឹង subscriber ចំនួនម៉ោងនិងចំនួន view ចំឡងពេល28ថ្ងៃដែលយើងបានធ្វើនឹងហើយដើម្បីឃើញវីដេអូរបស់យើងយើងចុចនៅខាងក្រោម dashboard នេះណាអញ្ចឹងពេលដែលនៅលើ dashboard យើងឃើញបែបនេះហើយចុចនៅលើវីដេអូនេះមកហើយយើងនឹងឃើញវីដេអូដែលយើងបាន upload ចូលហើយនៅពេលដែលយើងចង់ edit ឬក៏ចង់កែព័ត៌មានមួយចំនួននៅក្នុងវីដេអូរបស់យើងហ្នឹងយើងអាចចុចនៅលើវីដេអូយើងតែម្ដងអង្គការយើងនៅក្នុង YouTube Creator Studio Classic យើងអាច edit វាបានទេដោយសារតែពេលសូមអធិស្ឋានមិនមែនបានន័យថាយើងអត់អាច edit បានយើងអាច edit បានប៉ុន្តែយើងអត់អាចចុចនៅលើវីដេអូតែម្ដងទេបើមិនបើយើងចុចនៅលើ title video នោះតែម្ដងវានឹងឲ្យយើងទៅមើលវីដេអូខ្លួនឯងតែសម្រាប់ YouTube Studio Beta នេះគឺយើងចុចនៅលើ title របស់យើងមកវាអត់ទាញឲ្យយើងមើលទេប៉ុន្តែវាឲ្យយើងចូលមកកែព័ត៌មាននៅក្នុងវីដេអូរបស់យើងហើយយើងចង់ត្រឡប់មកវិញយើងអាចចុចសញ្ញាព្រួញបាញ់មកខាងឆ្វេងណៃនេះវិញបាន
ចឹងអាហ្នឹងសម្រាប់យើងចូលទៅកែព័ត៌មានមួយចំនួនណាយើងមានកែ title មានកែ description មានកែ tag កែអីនៅក្នុងហ្នឹងទាំងអស់គ្នាហើយមានកែ thumbnail សម្រាប់ហ្នឹងហើយយើងអាចកែមួយចំនួនទៀតតទៅទៅនឹង on screen តទៅទៅនឹង card តទៅអីហ្នឹងគឺនៅកន្លែងនេះទាំងអស់ណាហើយអញ្ចឹងយើងត្រឡប់មកវិញយើងចុចសញ្ញាព្រួញមកក្រោយហ្នឹងមកហើយនេះសម្រាប់ analytics នេះគឺសម្រាប់អ្នកដែលធ្វើ YouTube ត្រូវតែដឹងហើយ analytics ពីព្រោះ analytics នេះគឺវាបង្ហាញព័ត៌មានមួយចំនួនតទៅទៅនឹងchannel របស់យើងដែលយើង review បានប្រមាណកំឡុងពេល28ថ្ងៃចុងក្រោយហ្នឹងមាន watch time មាន subscriber មានលុយដែលយើងអាចរកបានហ្នឹងគឺមាន reach មាន engagement audience ហើយនឹង revenue ហ្នឹងទាំងអស់ហ្នឹងណាហ្នឹងបើសិនបើ channel របស់យើង approve វានឹងបង្ហាញលុយនៅកន្លែងនេះចឹងមកខាងក្រោមទៀតគឺមានតទៅ comment ហើយនឹង transcription ចឹងអាពីរនេះវាអត់មានអីសំខាន់ទេខ្ញុំអត់ចាំបាច់បង្ហាញនៅអ្នកទាំងអស់គ្នាទេហើយឥឡូវយើងមើលមកខាងក្រោមមួយទៀតហ្នឹងគឺគេដាក់ពាក្យថា other features កន្លែង other feature នេះគឺវាមានបង្ហាញតទៅទៅនឹង playlist ប្រសិនបើ channel របស់យើងពេលដែលយើងបង្កើតមកហើយយើង upload វីដេអូយើងចូលទៅយើងមានដាក់ playlist អីផ្សេងឧទាហរណ៍ថា channel របស់ខ្ញុំបង្កើតមកខ្ញុំមានដាក់ playlist ដូចជាlearn to make money on YouTube ចឹងជា playlist មួយបន្ទាប់មកខ្ញុំដាក់ playlist មួយទៀតតទៅទៅនឹង technique នៃការប្រើប្រាស់កម្មវិធីអីមួយនៅរបស់ computer ចឹងទៅខ្ញុំដាក់ playlist មួយទៀតហើយបន្ទាប់មកទៀតខ្ញុំដាក់ technique សម្រាប់ធ្វើអីជាមួយមកខ្ញុំដាក់ playlist មួយទៀតអាហ្នឹងបើសិនបើយើងចង់ឃើញ playlist នៅក្នុង channel របស់យើងហើយអាខាងក្រោមទៀតហ្នឹងគឺតទៅទៅនឹង live event នេះឧទាហរណ៍ថាយើងមានព្រឹត្តិការណ៍មួយដែលយើងត្រូវ live ហ្នឹងគឺយើងអាចមើលនៅកន្លែង live event នេះបានហើយ live stream ប្រសិនបើយើងចង់ធ្វើការ live video យើងផ្ទាល់នៅលើ channel របស់យើងហ្នឹងយើងមើលនៅកន្លែង live stream now នេះណាហើយខាងក្រោមតទៅ translation and transcription គឺការបកប្រែភាសាអីហ្នឹងហើយអាខាងក្រោមមួយទៀតគឺតកតងទៅនឹង monetization monetization នេះគឺតកតងទៅនឹងយើងចង់ដឹងថាតើ channel របស់យើងបានប្រមាណម៉ោងនិងបានប្រមាណ subscriber ហើយយើងអាចចូលមើលបានដូចជានៅក្នុង classic យើងអាចឃើញនៅក្នុងពេលដែលយើងចូលដល់ video manager ហើយយើងនៅខាងឆ្វេងដៃហ្នឹងយើងឃើញមានពាក្យ channel យើង click លើពាក្យ channel មកយើងឃើញពាក្យ monetization ហើយពេលដែលយើងចុចលើពាក្យ monetization មកវានឹងទាញយើងមកដល់កន្លែងនេះណាវានឹងទាញយើងមកដល់កន្លែងនេះដែលមានបង្ហាញប្រាប់យើងថាមានប្រមាណម៉ោងយើងបានប្រមាណម៉ោងហើយយើងបានប្រមាណ subscriber អាហ្នឹងតទៅទៅនឹង monetization ហើយបន្ទាប់ពី monetization ហ្នឹងទៅមាន status and features status and feature នេះគឺតទៅទៅនឹងព័ត៌មានមួយចំនួនតទៅ copyright ហើយនឹង community guideline ហើយនឹងមានបង្ហាញរូបមួយចំនួនទៀតដែលយើងអាចឃើញកន្លែងនេះណាគឺតទៅទៅនឹង status and features នឹងគឺបង្ហាញនៅកន្លែងនេះអាហ្នឹងប្រសិនបើយើងចង់មកមើលព័ត៌មានតទៅ status ហើយនឹង feature នៅក្នុង channel របស់យើងបាទអាហ្នឹងគឺចំណុចហ្នឹងហើយបន្តមកទៀតហ្នឹងគឺតទៅ audio ហើយនឹង library audio ហើយនឹង library នេះគឺតទៅអ្នកដែលគាត់ចង់បានបទចម្រៀង free ពី YouTube ទៅដាក់ក្នុងវីដេអូរបស់គាត់ពីព្រោះអីអាក្នុង audio library នេះគឺរាល់បទភ្លេងដែលគេឲ្យមកហ្នឹងគឺអត់មានជាប់ copyright ទេយើងអាច download ពីក្នុងហ្នឹងបានដោយគ្រាន់តែចុចសញ្ញាព្រួញនៅខាងស្ដាំដៃនេះមកសញ្ញាព្រួញបាញ់ចុះក្រោមហ្នឹងយើងអាច download វាបានហើយយើងអាចយកទៅដាក់ក្នុង channel របស់យើងបានហើយហើយពេលដែលយើងយកទៅដាក់នៅក្នុង channel របស់យើងហ្នឹងយើងមើលការណែនាំគេផងពីព្រួយបទចម្រៀងខ្លះវាតម្រូវឲ្យយើងដាក់credit ទៅកាន់ម្ចាស់ដែលគេបានបង្កើតបទចម្រៀងហ្នឹងហើយរាល់បទចម្រៀងដែលមាន credit ហ្នឹងគឺអាចឃើញរូបមនុស្ស2នាក់នៅខាងចុងនេះហើយគេមានតែ say description ឯមួយចំនួននៅខាងក្រោមបទចម្រៀងផងគេហ្នឹងអញ្ចឹងយើងអាចដាក់ credit តាមការណែនាំផងគេនឹងមកណានឹងបទចម្រៀងនៅក្នុង OU library អញ្ចឹងសម្រាប់អ្នកដែលគាត់ចង់បានបទចម្រៀង free free ពី YouTube ដោយអត់ភ័យខ្លាចជាប់ copyright អាចមកយកបទភ្លេងពីក្នុងAudio library នេះបានគឺវា free ទេអត់មានគិតលុយហើយអត់មានជាប់ copyright អីទេហើយចំណុចបន្ទាប់ទៀតគឺតកតងទៅនឹង customize channel តកតង customize channel នេះប្រសិនបើយើងចង់កែព័ត៌មានមួយចំនួននៅលើ channel របស់យើងហើយខ្ញុំប្រាប់អ្នកទាំងអស់គ្នាថា customize channel នេះគឺវាពិតជាសំខាន់នៅពេលដែលយើងបង្កើត channel ថ្មី
ពេលដែលយើងបង្កើត channel ថ្មីដំបូងយើងត្រូវតែធ្វើអា customer channel នឹងឲ្យហើយពីព្រោះអីសម្រាប់ channel ខ្លះក៏អត់ទាន់មានអា description អត់ទាន់មានសំទោសអត់ទាន់មានអា discussion អត់ទាន់មានអីនឹងទេអញ្ចឹងដើម្បីយើងដាក់អា discussion អីនឹងបានយើងគ្រាន់តែចុចលើសញ្ញានេះមកសញ្ញាសោនេះមកហើយយើងអាចចុចលើពាក្យ customer layout of your channel នេះបានណាហើយតទៅមកយើងអធិស្ឋានតមកយើងចុចលើ show discussion tape អីហ្នឹងមកហើយយើងចុច save ទៅណាដោយសារខ្ញុំដាក់រួចហើយខ្ញុំអត់បាច់ save អីទេហ្នឹងសម្រាប់អ្នកដែលបង្កើត channel ថ្មីហើយយើងត្រូវតែទៅ save រៀបរាប់អំពី channel អីយើងតិចតួចអីមកដើម្បីឲ្យ YouTube ហ្នឹងវាមើលទៅលក្ខណៈថាជាផ្លូវការណាអញ្ចឹងយើងដាក់មកហើយមកពេលដែលយើងបង្កើត channel ថ្មីថ្មីដំបូងបាទហ្នឹងតកតូនទៅនឹង customize channel ហើយនៅក្រោមនេះ we are hit maps នេះខ្ញុំអត់ដឹងថាហ្នឹងយើងប្រើសម្រាប់ធ្វើអីដែរទេហើយជាទូទៅខ្ញុំអត់ដែរប្រើវាទេអញ្ចឹងអានេះគឺសម្រាប់នៅក្នុង YouTube Studio Beta នេះគឺវាដាក់អាកាតាលីសទាំងអស់ហ្នឹងនៅក្នុងតែ other features នេះទេសម្រាប់យើងចង់រកអីព័ត៌មានផ្សេងៗគឺនៅក្នុងហ្នឹងទាំងអស់ណាយើងអាចមើលកន្លែងហ្នឹងតែម្ដងហើយនៅខាងក្រោមនេះទៀតគឺអត់មានអីទេអត់មានពាក់ព័ន្ធអីទេអាហ្នឹងសម្រាប់ប៉ះសិនបើយើងចង់កែអីមួយចំនួនតទៅទៅនឹង channel របស់យើងអីហ្នឹងមាន channel តទៅ keyword នៅក្នុង channel នៅក្នុងអីយើងអាចចូលមកកែនៅកន្លែងនេះបានណាយកមកកែនៅកន្លែងនេះបានតទៅទៅនឹង branding តទៅអីហ្នឹងនេះខ្ញុំបានបង្ហាញនៅក្នុងវីដេអូចាស់មុនហើយប៉ុន្តែខ្ញុំបង្ហាញនៅក្នុង classic ហ្នឹងសម្រាប់អ្នកដែលគាត់ចង់ដាក់ branding logo របស់គាត់បង្ហាញនៅក្នុងវីដេអូរបស់គាត់គឺគាត់ចូលមកកែនៅកន្លែងនេះណាគាត់ចូលមកកែកន្លែងនេះហើយគាត់ចង់ដាក់ tag នៅសម្រាប់ channel របស់គាត់អីហ្នឹងហើយកន្លែង default upload default ហ្នឹងគឺយើងដាក់មកយើងអាចដាក់មកដូចគ្នាណាយើងអាចកែវាយើងដាក់អស់នេះហ្នឹងគឺខ្ញុំបានបង្ហាញរួចហើយកាលពីវីដេអូមុនអញ្ចឹងខ្ញុំអាចបាននិយាយបន្ថែមទៀតទេហើយកន្លែង other feature នេះសម្រាប់អ្នកដែលគាត់បង្កើត channel ថ្មីដំបូងសំទោស other setting ពេលដែលអ្នកបង្កើត channel ថ្មីដំបូងគឺយើងត្រូវតែចូលទៅដូរប្រទេសអញ្ចឹងពេលដែលយើងចូលទៅដូរប្រទេសគឺយើងចូលមកកន្លែងហ្នឹងណាយើងចុចលើពាក្យ setting បន្ទាប់មកយើងមកដល់កន្លែងនេះយើងចុចលើពាក្យ other setting ហើយបន្ទាប់មកយើង click លើពាក្យ advanced channel setting បាទប្រទេសបន្ទាប់ពីយើង click លើ other channel setting ហើយយើងនឹងមកដល់កន្លែងនេះយើងខែដាក់ប្រទេសដែរវាអនុញ្ញាតឲ្យយើងរកលុយជាមួយនឹងក្រុម YouTube មកនឹងសម្រាប់អ្នកដែលបង្កើត channel ថ្មីដំបូងដើម្បីដូរប្រទេសបាទអញ្ចឹងអាចចំណុចប៉ុណ្ណឹងគឺមានតែប៉ុណ្ណឹងឯងហើយបន្ទាប់មកទៀតហ្នឹងគឺមាន what's new នេះគឺតកតងការ update អីផ្សេងៗទៀតទេហើយនេះតកតងការ send feedback សិនហើយហើយបើសិនបើយើងចង់ចូលទៅប្រើ Creator Studio Classic យើងអាចចុចនៅលើមួយនេះបានអញ្ចឹងវានឹងឲ្យយើងទៅកាន់ YouTube Studio Classic ហើយយើងគ្រាន់តែចុច skip មកវានឹងទៅដល់កន្លែងនោះហើយទៅដល់ YouTube Studio Classic ហើយហើយមូលហេតុនៃគោឬក៏បំណងដែលខ្ញុំបង្ហាញដល់អ្នកទាំងអស់គ្នាពីរបៀបប្រើប្រាស់ YouTube Studio Beta នេះគឺក្នុងគោលបំណងមួយខ្ញុំគិតថា YouTube វានឹងធ្វើការ update ឈប់ឲ្យយើងប្រើប្រាស់creator studio classic ហើយដោយសារតែខ្ញុំបានមើលវីដេអូមួយនៅក្នុង creator insider គឺនៅក្នុងវីដេអូហ្នឹងគឺគេនិយាយថាអត់ដឹងអត់ទាន់ដឹងថាពេលវេលាណាមួយជាក់លាក់ថាគេនឹងបញ្ឈប់ឲ្យយើងប្រើប្រាស់ creator studio classic ទេប៉ុន្តែនៅថ្ងៃអនាគតគេនឹងឈប់ឲ្យយើងប្រើប្រាស់អា creator studio classic នេះហើយដោយសារគេនឹងឲ្យយើង default មកប្រើអា youtube studio beta នេះវិញហើយវីដេអូក្រោយទៀតខ្ញុំនឹងបង្ហាញដល់អ្នកទាំងអស់គ្នាថាតើអា YouTube studio beta ហ្នឹងវាមានលក្ខណៈអីពិសេសដែលអាចជួយយើងហើយវាល្អសម្រាប់យើងប្រើប្រាស់បើសិនបើអ្នកទាំងអស់គ្នាដឹងអាចំណុចពិសេសមួយហ្នឹងអ្នកទាំងអស់គ្នានឹងឈប់ប្រើប្រាស់អា creator studio classic នេះតែម្ដងពីព្រោះអីបន្ទាប់ពីខ្ញុំបានដឹងពីអាចំណុចសំខាន់ពេលដែលយើងបានប្រើប្រាស់YouTube Studio Beta នេះមកខ្ញុំគិតថាវាល្អជាង YouTube Creator Studio Classic នេះមែនតើដោយសារតែវាមានចំណុចពិសេសទាំងអស់ហ្នឹងអញ្ចឹងនៅវីដេអូក្រោយខ្ញុំនឹងបង្ហាញដល់អ្នកទាំងអស់គ្នាថាតើ YouTube Studio Beta ហ្នឹងវាមានលក្ខណៈពិសេសអីដែលអាចជួយឲ្យយើងហ្នឹង
មើលថាយើងគួរធ្វើវីដេអូម៉េចដើម្បីឲ្យវីដេឲ្យផ្សាយឲ្យមានគេមើលហើយឲ្យ Subscriber ផ្សាយឡើងផងដែរអញ្ចឹងខ្ញុំនឹងបង្ហាញនៅចំណុចពិសេសហ្នឹងដល់អ្នកទាំងអស់គ្នានៅវីដេអូក្រោយមួយទៀតអញ្ចឹងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេយកមកបង្ហាញនៅអ្នកគ្នាពីរបៀបប្រើប្រាស់ YouTube Studio Beta អញ្ចឹងរងចាំជួបគ្នានៅវីដេអូក្រោយបន្តទៀតបាយបាយទាំងអស់គ្នា